ដឹងថាតើការបញ្ចុះមានសិលឹកមានប្រមាណប្រភេទហើយការបញ្ចុះទៅមានលទ្ធផលបែបណាអាចជួយយើងបែបណាចា៎ការបញ្ចុះមានសិលឹកឬការបញ្ចុះមានតើមានប្រមាណប្រភេទការបញ្ចុះមានសិលឹកមាន2ប្រភេទការបញ្ចុះមានសិលឹកឬមាសមាន2ប្រភេទចា៎ការបញ្ចុះណាមាន2ប្រភេទសម្រាប់បងប្អូនយើងចា៎អញ្ចឹងប្រភេទដែលគេងាយស្រួលនឹងការបញ្ចុះឥឡូវយើងនិយាយអស់ហើយនិយាយពីអត្ថប្រយោជន៍និងគុណសម្បត្តិនិងគុណវិបត្តិណាដើម្បីបងប្អូនយើងនឹងយកទៅសិក្សាសិនមុនពេលដែលយើងចង់ប្រើចា៎សម្រាប់ការបញ្ចុះមាសគឺមាន2ប្រភេទបញ្ចុះដោយងាយគឺគេបញ្ចុះដោយមានសិលឹកប្រភេទនេះចា៎ជាមាសប្រភេទនេះណាដែលយើងហាយចេញមកចាំគឺមានមាសសន្លឹកអីយ៉ាមានមាសសន្លឹកនៅលើនឹងតែម្ដងចាគេបញ្ចុះជាមាសសន្លឹកតែម្ដងគេក្រាន់តែយកមកចាគេសើបបល័យហើយគេនិយាយយើងគឺចូលអស់ហើយចាគឺចូលក្នុងស្បែកយើងអស់តែម្ដងឃើញទេអត់មានទេចាគឺចូលបាត់ហើយណាអូខេនេះគឺជាការបញ្ចុះមាសសន្លឹកតែការបញ្ចុះមាស6ប្រភេទទៀតចាជំរាបសួរទាំងអស់គ្នាការបញ្ចុះមាសមួយប្រភេទទៀតគេហៅថាការបញ្ចុះមាសដោយម្ជុលគេហៅមាសម្ជុលណាមាសម្ជុលនេះគឺជាមាសប្រភេទមាសម្យ៉ាងណាមិនមែនមាសបែបនេះទេណានិយាយគ្នាឲ្យមិនមែនមាសប្រភេទនេះទេចាយ៉ាងជាប្រភេទមាសម្យ៉ាងដែលគេធ្វើទៅជាម្ជុលដែលអាចប៉ះពាល់ដល់សុខភាពយើងទេអ្នកទាំងអស់គ្នាតែងតែគិតថាប្រភេទម្ជុលពេលដែលមុតនៅលើសាច់យើងវានឹងរត់ទៅវារត់ចូលទៅក្នុងសរសៃឈាមហើយវារត់បុកទៅក្នុងបេះដូងឲ្យតែមុតម្ជុលអញ្ចឹងហើយឲ្យតែអ្នករោងចក្រពេលដែលគាត់មុតម្ជុលណាអ្នកធ្វើការរោងចក្រគាត់តែងតែយកអីមករឹតដៃគាត់អត់ឲ្យហើយគាត់កម្រើកដៃឯងរហូតតែគាត់ទៅយកម្ជុលនឹងចេញក្នុងដៃគាត់មែនឬពេលក្នុងខ្លួនគាត់បានគឺបើសិនជាគាត់កម្រើកគាត់ធ្វើចលនាលឿនម្ជុលនឹងរត់ចូលទៅបុកបេះដូងអញ្ចឹងណាអញ្ចឹងហើយទៅគេប្រើជាម្ជុលប៉ុន្តែមិនមែនជាម្ជុលដែលយើងយកមកដេកខោអាវនេះទេបងប្អូនណាមិនមែនម្ជុលនឹងទេជាប្រភេទម្ជុលមាសតែម្ដងម្ជុលមាសភាគច្រើនគេបញ្ចុះនៅលើស្មានៅលើយើងនេះចាសិតការតាំងពីចាទៅតាមនេះចាបើសិនជានៅលើថ្ងៃនេះក៏គេធ្វើដែរប៉ុន្តែវាមិនច្រើនទេចាសម្រាប់មាសហ្នឹងតែវាអរុទ្ធទេសម្រាប់បញ្ចុះជាមាសមាសក្របហ្នឹងគេលុញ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 ទៅចូលក្នុងមុខយើងឯងគេសូត្របល័យហ្នឹងមិនលុញចូលទេមិនដូចមាសសន្លឹកយើងនេះចង់លុញមិនក៏ចូលដែរចាចង់លុញមិនក៏ចូលដែរតែប្រភេទមាសមាសដើមជាមាសម្ជុលចាគេហៅម្ជុលមាសនិយាយចេះវិញមិនស្រួលត្រាប់ម្ជុលមាសគេបញ្ចុះនៅលើស្មាយើងគេបញ្ចុះនៅលើមុខយើងចាហើយពេលដែលយើងទៅ X-ray X-ray យើងមើលណាចាយើងទៅថតមើល X-ray មើលគឺឃើញតែម្ដងឃើញម្ជុលនឹងពេញមុខយើងតែម្ដងជាទូទៅអ្នកដែលបញ្ចុះតាក់ទងជាមួយអំណាចគេបញ្ចុះនៅលើស្មាគេបញ្ចុះលើស្មាប៉ុន្តែវាតមខ្លាំងមែនតែនចាតមខ្លាំងមែនតែនព្រោះអីបើសិនជាយើងអត់តមទេម្ជុលមាសនឹងចាមកជុលមាសទាំងអស់ហ្នឹងវានឹងជ្រុះចេញវាជ្រុះចេញមកកំភៃទៅវារត់ចូលទៅមុខបេះដូងយើងធ្លាក់ចូលក្នុងសរសៃឈាមយើងអត់ទេគឺវាអត់រត់ទេចាយើងបញ្ចុះកន្លែងណាវាចូលត្រឹមណាគឺវានៅត្រឹមហ្នឹងតែ
ដែលយើងធ្វើអីមួយខុសដំណងណាចាមកជុលទាំងអស់នឹងនឹងធ្លាក់ចេញមកខាងក្រៅមកជុលទាំងអស់នឹងនឹងធ្លាក់ចេញមកខាងក្រៅមកជុលនេះទាំងអស់នឹងធ្លាក់ចេញមកខាងក្រៅទោះយើងបញ្ចុះលើស្មាក៏ដោយចាបញ្ចុះលើស្មាក៏ដោយអ្នកខ្លះគាត់គាត់ចង់បញ្ចុះនៅមុខឯងគាត់ឲ្យគេបញ្ចុះនៅស្មាអញ្ចឹងមកចាគាត់ឲ្យគេបញ្ចុះនៅស្មាគាត់អញ្ចឹងមកដើម្បីអីអំណាចរបស់គាត់ចាអញ្ចឹងគាត់បញ្ចុះនៅលើស្មារបស់គាត់អញ្ចឹងទៅភីច្រើនគឺគេបញ្ចុះបែបហ្នឹងវាខុសពីយើងបញ្ចុះមានសัญลักษณ์ណាចាមជុលមាននឹងមានសัญลักษณ์ខុសគ្នាកន្លែងហ្នឹងណាអូខេតោះគុណសម្បត្តិយើងនិយាយពីគុណសម្បត្តិហើយចាំយើងគុណវិបត្តិណាអូខេមិនថាយើងបញ្ចុះជាមជុលមាសឬក៏មានសัญลักษณ์ទេទីតាំងដែលគេបញ្ចុះមានច្រើនកន្លែងចាមិនមានតែមួយកន្លែងទេមានច្រើនកន្លែងអញ្ចឹងទីតាំងធំធំគេហៅថាទីតាំងនៃការឆ្អឹងណាគេហៅរំញួយនៃឆ្អឹងរំញួយរបស់យើងចង្នាករបស់ខ្លួនមនុស្សយើងមនុស្សយើងធម្មតាតែមានឆ្អឹងនេះអីឬគេហៅនិយាយថាវិញ្ញាណទាំង5របស់យើងណាវិញ្ញាណទាំង5របស់យើងគេបើកអាភូតទាំង5របស់យើងណាអញ្ចឹងគេបញ្ចុះនៅលើខ្លួនរបស់យើងផ្ទាល់តែម្ដងគេមានកន្លែងបញ្ចុះតែកន្លែងខ្លះគឺគេអត់បញ្ចុះទេអញ្ចឹងគុណសម្បត្តិនៃការបញ្ចុះទី1គេបញ្ចុះដើម្បីឲ្យយើងមានឫទ្ធិអំណាចមានបារមីការនិយាយការចរចាអញ្ចឹងតែតោងជាមួយនឹងការចរចាការរស៊ីស្នេហ៍ការពៀរទាំងអស់នឹងគឺនៅក្នុងមាសមជុលមាសឬក៏នៅក្នុងមាសសัญลักษณ์ដែលគេធ្វើទៅតែមានចំណុចមួយចំនួនដែលគេអត់បញ្ចុះហីមានន័យថាមានកន្លែងមួយចំនួនដែលគេអត់បញ្ចុះទី1កន្លែងដែលគេមិនចង់បញ្ចុះតាក់ទងជាមួយនឹងតំបន់ពិសេសក៏គេអត់បញ្ចុះទេវាកម្រនឹងមានអ្នកបញ្ចុះនៅកន្លែងតំបន់ពិសេសហ្នឹងកម្រចាពួកបើគ្រូគេមានគុណធម៌គឺគេអត់បញ្ចុះហីកន្លែងហ្នឹងគឺមានថាយើងអត់អាចទប់លំនឹងខ្លួនយើងបានទេចាយើងអត់អាចទប់បានទេអញ្ចឹងគេបញ្ចុះតាក់ទងជាមួយនឹងអណ្ដាតបបែមួយចង្កាជាផ្កាភ្នែកចិញ្ចើមថ្ងាស់នៅកន្លែងផ្សេងផ្សេងទៀតអានេះនៅលបត់នៅខាងលើឯណាតែមានកន្លែងផ្សេងទៀតហើយនៅខាងក្រៅខ្នងយើងផ្សេងទៀតគឺមានកន្លែងហ្នឹងណាគឺមានអញ្ចឹងពេលដែលបញ្ចុះទៅហើយយើងមានអារម្មណ៍ខ្លួនយើងថាខ្លួនយើងដូចជាស្រាលខ្លួនយើងដូចជានិយាយទៅមានគេអាណិតចូលចិត្តស្រឡាញ់យើងចាមានគេគេហៅថាអាណិតមេត្តាឧបេក្ខាដល់យើងមានណាឧបេក្ខាមានគេជួយឧបត្ថម្ភមានគេជួយឲ្យនេះឲ្យនោះទៅដល់ណាគេអាណិតយើងយើងអត់មានការងារធ្វើគេរកការងារឲ្យយើងធ្វើអាហ្នឹងហើយជាការឧបេក្ខាដល់យើងចាចំណុចកន្លែងហ្នឹងវាល្អណាសម្រាប់ខ្លួនយើងធ្វើឲ្យដូរិស័យយើងរឹងមាំព្រោះអីមិនថាមជុលមាសទេឬក៏មាសសัญลักษณ์ទេតែបើប្រៀបមជុលមាសជាមួយមាសសัญลักษณ์មជុលមាសខ្លាំងជាងមាសសัญลักษณ์មជុលមាសខ្លាំងជាងមាសសัญลักษณ៍តែឡៃហ្នឹងណាចាគុណវិបត្តិគុណវិបត្តិដែលយើងមិនគួរប្រើដែលយើងមិនគួរបញ្ចុះមាសសម្បត្តិបើយើងមិនអាចទប់ខ្លួនយើងបានចា
បើយើងមិនអាចទប់ខ្លួនយើងបាននៃលំនឹងនៃជីវិតរបស់យើងមែនទេយើងគ្មានគោលដៅនៃជីវិតយើងមិនដែលបណ្ដោយជីវិតយើងទៅតាមគេមែនទេយើងតែតែយើងស្គាល់ស្គាល់តាមគេកន្លែងហ្នឹងណាកុំគួរបញ្ចុះអីយល់ល្អយើងត្រឹមតែស្រោចទឹកទៅបានហើយពួកពេលខ្លះអ្នកដែលបញ្ចុះហើយក៏អាចដែរក៏អាចថាមានប្តីមានប្រពន្ធនេះជាមានសហាយមានស្មន់គ្នាចឹងណាចាគឺមានវាទៅចឹងគឺមានមិនអត់ទេកន្លែងហ្នឹងណាចឹងហើយបានគេកម្រហើយការបញ្ចុះមាសនឹងដែរមានសញ្ញាក៏ដែរគេបញ្ចុះណាអត់ច្រើននេះគេបញ្ចុះយ៉ាងច្រើនទាំងអស់សញ្ញាវាមានចា9សញ្ញា12សញ្ញា21សញ្ញាចា9ជាមួយនឹង12 21បានអ្នកណាហ៊ានបញ្ចុះដល់108ណាលេងໃຫយអានលេងໃຫយមកវាអត់ដែរមានហ្មងវាខ្លាំងជ្រុលចាវាទៅជាខ្លាំងជ្រុលហើយបើយើងបញ្ចុះនៅកន្លែងតែគេមិនគួរឲ្យយើងបញ្ចុះណាវាក៏មានគុណវិបត្តិច្រើនដែរសម្រាប់ខ្លួនយើងមានគុណវិបត្តិតែម្ដងមានគុណសម្បត្តិកន្លែងហ្នឹងចាអញ្ចឹងបងប្អូនដែលគាត់ចង់បញ្ចុះមាសមជុលកដាមជុលមាសឬមាសសន្លឹកកដាគាត់ឲ្យច្បាស់សិនចាំធ្វើណាកាត់ឲ្យច្បាស់សិនចាំយើងធ្វើពោលយើងធ្វើទៅហើយមិនមានមិនសាបែបវាសាប៉ុន្តែតម្រង់តែវាសាក៏ធ្វើឲ្យខ្លួនយើងនេះបើយើងធ្វើទៅវាហួសពេកវាដូចជាមនុស្សយើងញ៉ាំបាយហល់ប្របាក់គេងចាញ៉ាំបាយហល់ប្របាក់គេងគេមិនលក់មកមិនឡើយអញ្ចឹងហើយទៅគេអត់សូវទៅបញ្ចុះច្រើនទេតាក់តងជាមួយហ្នឹងមានសម្រាប់ហ្នឹងអ្នកខ្លះក៏បញ្ចុះ34ចាក៏បញ្ចុះ34សម្រាប់ណាក៏បញ្ចុះមានអ្នកបញ្ចុះអញ្ចឹងណាអាហ្នឹងនិយាយទៀតបែរហ្នឹងអញ្ចឹងការបញ្ចុះមានសម្រាប់វាប្រយោជន៍ពីគុណវិបត្តិនិងគុណសម្បត្តិរបស់យើងតែបើយើងគ្រាន់តែចង់លក់ដូររស់ស៊ីទេអត់អីទេយើងបញ្ចុះមកល្មមល្មមទៅត្រង់លើផ្ទៃមុខយើងទៅគេហៅថាចាក់ខោកនេះមកគូទៅចាំយើងនឹងទៅស្រីអូស្ត្រាលីជំប្រសាមីគាត់ការបញ្ចុះមានសិលឹកគឺជាអាធម្មការពារខ្លួនយើងនិងលៀងកំអែនៃជីវិតរបស់យើងចេញឧទាហរណ៍ថាយើងប៉ះពាល់អំពើពួនគេយើងមានបញ្ហាណាមួយចាពេលដែលយើងបញ្ចុះមានសិលឹកគឺការលៀងអាខាន់នៃជីវិតយើងចេញទាំងអស់ពាក់ព័ន្ធជាមួយយើងប៉ះរបស់គេនឹងជួយយើងបានច្រើនព្រោះការបញ្ចុះមានសិលាគឺបញ្ចុះ11កន្លែងនៅលើខ្លួនយើង11កន្លែងមិនមែននេះតែស្គាល់យើងហើយអាគូសយួនទេការបញ្ចុះមានសិលាគឺគូសយួននៅលើតួខ្លួនយើង11កន្លែងចាបាល័យជាប់ការបញ្ចុះបាល័យនៅលើខ្លួនយើងប្រសាជាមួយនឹងបងប្អូនយើងដែលចង់បញ្ចុះមានសិលាអ្នកចង់ជាវត្ថុមង្គលដែលរៀបទៅតាមថ្ងៃខែឆ្នាំកំណើតជាមួយនឹងភេទអូស្ត្រាលីអ្នកម៉ែអពុនអ្នកម្ដាយសំឡាញ់អើយចំពោះអ្នកម្ដាយប្រោះកូនកូនបន្តទៀតបានច្រើនជួយតែជួយមនុស្សយើងដែលគាត់ប្របាក់ប្របាក់អញ្ចឹងណាធម្មតាមនុស្សស្រីតែបាយប្តីបាក់ចិត្តតែហើយអ្នករស់ស៊ីអត់ឡើងអញ្ចឹងណាតែរស់ស៊ីឡើងយើងស្ងាត់អីយើងបាក់អញ្ចឹងជួយឯម៉ែហ្នឹងជួយបានគ្រប់គ្នាអញ្ចឹងទៅបានរស់ស៊ីលោកដាច់លោកដូចដាច់ច្រើនច្រើនគ្រប់គ្នាអ្នកដែលស្ងាត់អីទៅហៅម៉ែគឺខុសទេមិនថាប្តីប្រពន្ធជួយគ្នាឬក៏លោកដូចរស់ស៊ីអត់ស្ងាត់អីអត់ដាច់អីហ្នឹងទៅហៅម៉ែទៅគឺអត់ខកបំណងទេ